บ่าอมช่วยได้ยอชัวตุยเอียมตีมาอยู่อายุ7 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 7ដល់កំប៉ុងអាប៉ាងណាកំពីណាក៏ដល់ទៅប៉ាណាពេលណាក៏3ទៅអញ្ចឹងអត់ទីទៀតដែរទៀតទេនឹងអត់ទីអត់ទៀតទេឲ្យយើងស៊ីឲ្យយើងស៊ីឲ្យយើងចោលធ្វើការវាមកថាគូថានៅអាមនុស្សខ្លាំងជាងគូទៀតអូយទៅឲ្យកັບដូចលើកដីលើកគ្រីសិលប្រើរបស់មនុស្សទាំងអស់អត់មានទៅប្រើក្នុងកម្លាំងពិសិនទៅទេប្រើក្នុងមនុស្សចាតែយើងមិនធ្វើអត់បានស៊ីទេរបបនោះហើយយើងមិនធ្វើថាយើងនោះគ្រុនអូមិនតោះទេគ្រុនញាក់គ្រុនញាក់អត់បានរបបពីគេអត់ឲ្យរបបយើងស៊ីទេថ្ងៃនេះអត់បានហូបទេអត់បានហូបអត់ហើយរបបនោះនោះទៅបីយើងនេះណាធ្វើបានស៊ីស៊ីឬក៏ស៊ីក៏ជីវិតនេះដែរស៊ីទៅខាត់ខែបដើម្បីខាត់ខែបមកមកចានមកមិនឃើញក្រឹបអង្គរទឹករាវរាវឃើញតែទឹកលលោកនេះស្មៃស្មៃអប់ណ៎ណ៎អាមកអាមកក្បោយទៅងុយទឹកនេះឯងកាលស្មៃនោះកាលស្មៃពេលក្រមខ្ញុំឲ្យគេខាងដាក់ខាងខ្ញុំឲ្យអង្គៀបនិសាទនិសាទរូស៊ីយោរត្រីចិញ្ចឹមមកសហកចេះសហកមួយណាអង្គៀបខាងនិសាទឲ្យខ្ញុំបានទៅធ្វើកាយគេធំដល់ប្រហែលនេះគឺអង្គៀបសាទរូត្រីឲ្យខាងចុងភូគេស្លោឲ្យពួកកមារពួកកមារាកមារីយើងគីស៊ីចောက်ពុទ្ធវិញនឹងគេធ្វើតែមិនយកគេស្លោអស់គេមិនដឹងគេមិនស្លោអស់មិនដឹងអានឹងស្រេចលើគេយកទៅអោយគេហើយគេធ្វើអីធ្វើទៅបាទយើងយើងរត់ត្រៃទូនេះចង់កឆេចង់ឆេចេះយកទៅអោយគេចង់កជឿទង់ជឿនេះអាកឆេចេះចេះដាក់ទូអោយគេ3 4កឆេទៅតែចេះយើងបានហូបដល់អានេះហូបគឺថាអត់មានឃើញមានត្រៃខ្ញុំអើអាការទាំងនោះនេះឯងមិនបាច់ពូលប្រាប់ខ្ញុំនេះខ្ញុំអត់ដឹងទេខ្ញុំយល់ឲ្យគេគិតធ្វើទៅស្រេចគេអញ្ចឹងអើខ្ញុំមានសុខភាពខ្ញុំវាមានដែរវារស់ស៊ីថាធម្មតាទៅបន្តិចទួយទៅគ្រូងារបន្តិចទួយទៅឆ្នាំអុយលីបបន្តិចទួយបាត់ទៅអញ្ចឹងបាទសុខភាពនេះតែយើងក្រមិនគេបានស្អែតគេបានបោកបោយើងសង្ហើយយើងក្រយ៉ាងណាកដោយអុយកដោយយើងបានហូបឆ្អែតយើងរកខ្លួនយើងស៊ីបាយពេញពេញចានសងាយណាយើងស៊ីបាយបានហូហូបាយពេញពេញចានទាំងអស់គ្នាយើងអត់មានពួយអារម្មណ៍ទូងកអត់ដូចពីស្មៃរបងនោះក៏មិនមែនទេអត់មានមានដូចស្មៃពោទេយើងសងាយយើងសบายចិត្តទៅវិញបាយចិត្តដើម្បីជីវរិទ្ធយើងសบายចិត្តដើម្បីថាវាមានលោកមានអុយធ្វើបន់ធ្វើទៀនដូចត្រៀមត្រូវលក្ខណៈអញ្ចឹងណាបាទស្មៃនេះក្នុងស្មៃពោខុសគ្នាណា